ពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជានេះគឺជាផ្លូវទៅកាន់ទីកន្លែងប្រងសមាធិឬក៏ទៅកាន់ព្រៃធូដុងកណ្ណាជាម្ចាស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាទាំងអស់បើកណ្ណាគុណចាស់ញាតញោមជាពុទ្ធបរិស័ទមានសេចក្តីជ្រះថ្លាចង់មកប្រព្រឹត្តប្រតិបត្តិធម៌ឬមួយក៏ចង់មកញ៉ាំងចិត្តឲ្យកើតនូវសេចក្តីស្ងប់និងរីករាយតាមបែបនៃព្រះធម៌សូមនិមន្តនឹងអញ្ជើញមកកាន់ពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដែលនៅនឹងខាងលិចជើងភ្នំព្រះរាជទ្រព្យដោយផ្ទាល់ណាថ្ងៃនេះខ្ញុំគណៈអាត្មាភាពជាមួយនឹងភិក្ខុសង្ឃមួយអន្លើដោយពុទ្ធបរិស័ទស្រីប្រុសមួយចំនួនតូចបានមកថ្វាយបង្គំនៅពុទ្ធស្ថានគឺពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាសប្បុរសពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាទាំងអស់សូមញ៉ាំងចិត្តសន្តានរបស់ខ្លួនតាមរយៈនៃការឃើញ Facebook Live រូបភាពនេះសូមញ៉ាំងចិត្តសន្តានរបស់ខ្លួនឲ្យជ្រះថ្លាដើម្បីជាបុណ្យជាកុសលណាកាត់ផ្ដាច់នៅវិរវត្តសង្សារក្នុងកាលជាទីបំផុតនៃជាតិបានសម្រេចនូវអមតៈធម៌ពលគឺព្រះនិព្វានគ្រប់គ្នាកំបីខានសូមអនុមោទនា